សហគមន៍កាតូលិកខេត្តកំពតបានរៀបចំកម្មវិធីចែកអំណោយអបអរសាទរបុណ្យព្រះយេស៊ូវប្រសូតដល់ទុនដិតនិងជនត្រីចោតចំនួន435នាក់នៅក្នុងពន្ធនាគារខេត្តកំពតកាលពីថ្ងៃទី19ធ្នូកន្លងទៅពិធីនេះដឹកនាំដោយលោកអ៊ុនសុនក្រមអធិបតីភាពរបស់លោកអូលីវីយេអភិបាលព្រះសហគមន៍ភូមិភាពភ្នំពេញនិងលោកណាត់ចិត្តធោប្រតិមន្ត្រីធម្មការសាសនាខេត្តព្រមទាំងមានការចូលរួមពីសំណាក់គណៈប្រតិភូអន្តរសាសនានៅខេត្តកំពតយ៉ាងច្រើនកុះកកផងដែរតាមប្រសាសន៍របស់លោកអនុប្រធានមន្ត្រីពន្ធនាគារខេត្តបានឲ្យដឹងថាទុនដិតនិងជនត្រូវចោតដែលកំពុងឃុំខ្លួនមានចំនួនសរុប435នាក់ស្ត្រីចំនួន31នាក់ចំនួនសរុបឆ្នាំ2011នេះគឺមានការកើនឡើងជាងឆ្នាំមុនដែលមានចំនួនតែប្រមាណជាង300នាក់ប៉ុណ្ណោះលោកអនុប្រធានក៏សូមថ្លែងនូវអំណរអគុណដល់គណៈប្រតិភូដែលបាននាំអំណោយនិងម្ហូបអាហារមកចែកជូនដល់ពន្ធនាគារនេះមានប្រសាសន៍ក្នុងឱកាសនោះដែរលោកណាក់យិទ្ធោបានថ្លែងថាយើងទាំងអស់មានសេចក្តីត្រេកអរបានសហការគ្នាមកសួរសុខទុក្ខបងប្អូនដោយមាននាំមកនូវធីបជាសម្ភារៈនិងម្ហូបអាហារជូនបងប្អូនលោកក៏បានថ្លែងអំណរអគុណដល់លោកអ៊ុនសុនដែលបានរៀបចំកម្មវិធីនិងលោកអភិបាលអូលីវីយេដែលមានគាំទ្រយ៉ាងពេញទំហឹងលើកម្មវិធីនេះចំពោះការកើនឡើងនូវចំនួនក្នុងលោកមានប្រសាសន៍តាមបែបជំនឿសាសនាថាដោយពេលនេះយើងមានតំណាងគ្រប់សាសនាសូមព្រះសង្ឃនិងតំណាងសាសនាទាំងអស់សូត្រមន្តប្រោះព្រំនិងអធិដ្ឋានដើម្បីកាត់បន្ថយនូវចំនួនអ្នកត្រូវមកចាប់ឃុំក្នុងពន្ធនាគារនេះគឺកាត់បន្ថយអំពើល្មើសច្បាប់លោកអភិបាលអូលីវីជ័យមានប្រសាសន៍ទៅកាន់ទុនដិតថាយើងទាំងអស់គ្នាមកទីនេះដើម្បីចែកអំណរសប្បាយនិងសេចក្តីសង្ឃឹមក្នុងឱកាសបុណ្យព្រះយេស៊ូវប្រសូតជាមួយបងប្អូនព្រមមនុស្សទាំងអស់ជាបុត្រធីតារបស់ព្រះជាម្ចាស់រួមជាមួយតំណាងសាសនាទាំងអស់សូមជូនពរបងប្អូនឲ្យបន្តខិតខំប្រាជ្ញចិត្តគំនិតរកឃើញពន្លឺក្នុងការកសាងអនាគតពេលចេញពីពន្ធនាគារធ្វើជាពលរដ្ឋដ៏ល្អក្នុងសង្គមជាតិព្រះសហគមន៍នៅកំពតតែងរៀបចំវិធីជប់ជុំជាមួយទុនដិតនេះជារៀងរាល់ឆ្នាំនេះជាលើកទី8ដែលមានការចូលរួមជាលក្ខណៈអន្តរសាសនាតាំងពីឆ្នាំ2003គឺចូលរួមពីសំណាក់ពុទ្ធសាសនាអ៊ីស្លាមប្រូតេស្តង់និងព្រះសហគមន៍កាតូលិក